tự bỏ bài là ăn tập bọt rồi bỏ dưới first I work up plus I work up bây giờ mình ta đồng 4 chỉ lực đồng 4 nhôm phía bí đi mình đã nhôm sẽ lớn then I get dressedបន្ទាប់មកខ្ញុំ sleep ពាក់តែខ្ញុំ sleep ពាក់ I walk to school I walk to school ប្រែថាខ្ញុំដើរទៅសាលារៀន I do not ride a bike ដែលខ្ញុំមិនជិះកង់ទេ I do not ride the bus ដែលខ្ញុំមិនជិះឡានក្រុងទេ bus យើងប្រែថាឡានក្រុង I like to go to school ខ្ញុំចូលចិត្តទៅសាលារៀន it rain វាគឺភ្លៀងបាទវាភ្លៀង I do not like rain ខ្ញុំមិនចូលចិត្តភ្លៀងទេ I eat lunch ខ្ញុំញ៉ាំអាហារថ្ងៃត្រង់ lunch យើងប្រែថាអាហារថ្ងៃត្រង់ I eat a sandwich បែរថាខ្ញុំញ៉ាំ sandwich and an apple ហើយនឹងផ្លែប៉ោមមួយបាទយើងគាត់ញ៉ាំតែ sandwich ហើយនឹងផ្លែប៉ោមមួយទេបាទយើងបន្តទៀត I play outside I play outside គេថាខ្ញុំលេងខាងក្រៅបាទយើងគាត់លេងខាងក្រៅ I like to play ខ្ញុំចូលចិត្តលេង I read a book I read a book ខ្ញុំប្រែថាខ្ញុំអានសៀវភៅ read យើងប្រែថាអាន book យើងប្រែថាសៀវភៅ I like to read book បាទខ្ញុំចូលចិត្តអានសៀវភៅ I walk home បាទខ្ញុំដើរទៅផ្ទះ I do not like walking home ខ្ញុំមិនចូលចិត្តដើរទៅផ្ទះទេ My mother cook soup for dinner My mother ម្ដាយរបស់ខ្ញុំ cook ខ្ញុំប្រែថាចំអិន soup បាទ soup បាទ for dinner យើងប្រែថាអាហារពេលល្ងាចអញ្ចឹងម្ដាយរបស់ខ្ញុំចំអិន soup សម្រាប់អាហារពេលល្ងាច The soup is hot soup គឺក្តៅ Then I go to bed បាទបន្ទាប់មកខ្ញុំទៅក្រែបានថាតមកខ្ញុំទៅក្រែគឺខ្ញុំទៅដេក I do not like to go to bed អញ្ចឹងខ្ញុំមិនចូលចិត្តយើងប្រែថាទៅនេះគឺថាខ្ញុំមិនចូលចិត្តទៅក្រែទេបាទអញ្ចឹងមិនន័យថាខ្ញុំមិនចូលចិត្តដេកទេអញ្ចឹងក៏អត់ចូលចិត្តដេកទេបងបាទអញ្ចឹងសម្រាប់វីដេអូនេះក៏មកដល់ទីបញ្ចប់អញ្ចឹងបងប្អូនចង់អាន